ត្រង់ថ្ងៃសុខទី13ខែឧសភាឆ្នាំ2007ដែលមាននៅក្នុងព្រះគម្ពីរសុភាសិតជំពូក7ខ១ដល់ខ9កូនអើយចូររសារអស់ទាំងពាក្យរបស់អញហើយប្រមូលអស់ទាំងបណ្ដាំអញទុកនៅនឹងឯងចុះត្រូវឲ្យរសារបណ្ដាំអញទាំងប៉ុន្មានដើម្បីឲ្យបានរស់នៅព្រមទាំងអាវាតអញដូចជារសារប្រស័យភ្នែកឯងដែរ ចូលចងភ្ជាប់នោមរៀមដៃហើយកំណត់ទុកនៅក្នុងដួងចិត្តឯងផងចូលនិយាយដល់ប្រាជ្ញាថាឯងជាបងស្រីរបស់អញហើយត្រូវហៅយោបល់ថាជាសម្លាញ់ឯងដើម្បីឲ្យសេចក្តីទាំងពីរនោះបានរក្សាឯងឲ្យរួចពីស្រ្តីដទៃគឺពីស្រ្តីក្រៅដែលនិយាយប្រឡំដោយពាក្យផ្អែមល្ហែមបិទអញបានមើលពីបង្អួចហើយតាមតារាងផ្ទះឯងទៅ ក៏ពិចារណាក្នុងពួកមនុស្សឆោតល្ងងឃើញក្នុងពួកកំឡោះកំឡោះមានម្នាក់ដែលឥតជួបបល់កំពុងទៅដល់ទៅតាមជ្រុងផ្លូវរបស់ស្ត្រីនោះក៏តម្រង់ទៅឯផ្ទះនាងគឺនៅពេលប្រឡប់ការពន្លឺនៅប្រលប់នៅឡើយឬនៅពេលពាក់កណ្ដាលអាទិត្យការងងឹតសូន្យទៅហើយចំណងជើងនៃអត្ថបទព្រះបន្ទូលថ្ងៃនេះគឺប្រាជ្ញាជាជំនួយរបស់អ្នក គិតនឹងស្វែងយល់ស្ដេចសាឡូមោនជំរុញឲ្យចិត្តយើងឲ្យធ្វើព្រះបន្ទូលទុកជាគំរូរបស់យើងហើយរក្សាដំបូងមានរបស់ព្រះបន្ទូលនោះទុកដូចជាប្រស័យភ្នែករបស់យើងទ្រង់ក៏មានបន្ទូលមកយើងឲ្យគិតពីប្រាជ្ញាដូចជាបងស្រីរបស់យើងហើយពិចារណាជំបល់ដូចជាសម្លាញ់ផងការនេះមានន័យថាយើងត្រូវតែកាន់យកប្រាជ្ញាហើយស្រឡាញ់វាដូចសាច់ញាតិ ចិត្តស្និទ្ធបំផុតរបស់យើងដើម្បីកុំឲ្យយើងចាញ់ការល្បួងរបស់ស្រីកំផិតពេលយើងកាន់យកប្រាជ្ញាតាមរបៀបនេះប្រាជ្ញានឹងការពារយើងពីសេចក្តីល្បួងបានស្ដេចសាឡូមោនមានបន្ទូលថាមនុស្សកំឡោះម្នាក់ដែលធ្លាប់មិនបានអើពើនឹងការទូន្មាននេះហើយបានស្វែងរកផ្ទះស្ត្រីសម្ផស្សនោះបានទទួលការល្បួងដ៏អាក្រក់ឥតជាបោះសោះតើប្រាជ្ញានោះណា ខំមួយដល់ខ៥ព្រះយេហូវ៉ាការពារយើងចេញពីការល្បួងទាំងឡាយដើម្បីចាំពីការការពាររបស់ព្រះយើងត្រូវតែឆ្លាក់ព្រះបន្ទូលនោះឲ្យជ្រៅចូលទៅក្នុងចិត្តរបស់យើងហើយរក្សាសេចក្តីបង្រៀនទាំងនោះទុកប្រសិនបើយើងស្រឡាញ់ព្រះបន្ទូលរបស់ព្រះដែលជាដើមចមនៃប្រាជ្ញាហើយតែងតែពិនិត្យពិច័យនោះព្រះបន្ទូលនោះនឹងចូលមកជីវិត នឹងធ្វើការក្នុងយើងនៅគ្រាជួបវិបត្តិតើព្រះកំពុងបង្រៀនអ្វីដល់ខ្ញុំខ៦៦ដល់ខ៩យើងមិនត្រូវចូលទៅជិតស្ត្រីកំផិតឡើយការដើរតាមផ្លូវងងឹតនៅពេលយប់តាមជ្រុងផ្លូវរបស់ស្រីផាត់ក្បត់គឺជាភស្តុតាងនៃភាពឆោតល្ងង់ហើយក៏ជាហេតុផលដែលនាំឲ្យមនុស្សកំឡោះជួបនឹងស្រីកំផិតទោះបីដឹងថាវាខុសក្តី តើមានអ្វីដែលខ្ញុំកំពុងឈានដើរទៅរកដែរឬទេបើគ្មានប្រាជ្ញាទេមនុស្សកំឡោះអាចជាបណ្ដាសាជាជាងប្រពោះការអានព្រះបន្ទូលប្រចាំថ្ងៃនៅថ្ងៃនេះមាននៅក្នុងព្រះគម្ពីរនាងអេសធើជំពូក8ដល់ជំពូក10អធិដ្ឋានព្រះអង្គម្ចាស់អើយសូមជួយទូលបង្គំឲ្យចូលកាន់តែជិតទៅរកទ្រង់ដោយឆ្លាក់ព្រះបន្ទូលទ្រង់ទុកក្នុងចិត្តរបស់ទូលបង្គំជារៀងរាល់ថ្ងៃផងអាមែន